បាទសូមជម្រាបសួរសាស្ត្រាចារ្យទាំងអស់គ្នាថ្ងៃនេះស្វាគមន៍មកកាន់លោកគ្រូផាត់ឡាអេដែលយកមកលំអិតថ្ងៃទី12ដែលជាលំហាត់មួយដែលត្រៀមប្រឡងបាទដូចផងដែរហើយលំហាត់នេះគឺជាលំហាត់ដែលឆ្លងប្រឡងចេញប្រឡងគ្រូចេញឆ្នាំ2015ហើយខ្ញុំដោះស្រាយលីមីតនេះឲ្យបងប្អូនទាំងអស់គ្នាសូមសាស្ត្រាចារ្យដែលមិនទាន់ចេះឲ្យបានចេះទាំងអស់គ្នាអញ្ចឹងlimit គឺ x ទៅរកបុកអណ្ណនៃ 2x ការ៉េដកនឹង 2x ដកនឹង1ហើយលើ x ការ៉េបុកនឹង1អញ្ចឹងដើម្បីដោះស្រាយ limit ជាទូទៅយើងត្រូវដោះស្រាយវាដំបូងគឺយើងត្រូវចំនួនរករៀងរបស់វាអញ្ចឹងចំនួនរករៀងតែអញ្ចឹងចំនួន x ដោយអណ្ណចូលទៅគឺស្មើនឹងបុកអណ្ណដកនឹង2បុកអណ្ណដក1អានេះជាទូទៅគឺស្មើបុកអណ្ណលើការ៉េបុកនឹង1ចែកយើងបានអីគេអណ្ណលើការ៉េគឺអណ្ណគឺនឹង2ស្មើអណ្ណអញ្ចឹងអណ្ណគុណនឹង2ស្មើអណ្ណអញ្ចឹងឲ្យលើគឺស្មើអណ្ណអាក្រោមគឺស្មើអណ្ណអញ្ចឹងរៀងរបស់វាគឺរៀងមិនកំណត់រៀងមិនកំណត់មិនកំណត់គឺអណ្ណលើអណ្ណបាទអញ្ចឹងដើម្បីដោះស្ដាយរឿងអណ្ណលើអណ្ណនិយាយត្រូវថាម៉េចលីមីតពីអណ្ណលើអណ្ណយើងត្រូវទាញតួដែលមានដឹកគ្រែខ្ពស់ជាងគេទាំងគេយកនឹងគេដែរដាក់ជាផលគុណតាចាំចាប់តាមមើលអស់គ្នាខ្ញុំបានអិចថិតទៅរកបុកអណ្ណនៃគឺទាញអិចការ៉េវិតាមកវានឹងសល់ពីនេះគឺអីក៏ដែរគឺកតានេះសល់ពីលើអិចបាទពេញអត់មានអិចក្រេទេគឺប្រចាយនឹងអិចក្រេតាមបែរជាគុណទៅគឺសម្រួលទៅគឺស្មាត់ដកមួយដដែលយើងទាញអិចក្រេយុទ្ធតានេះសល់មួយបូកនឹងទាញអិចក្រេយុទ្ធតានេះសល់មួយលើអិចក្រេជីឃើញថាពីជុំធ្វើបាយមានអីរកគឺមានអិចក្រេដូចគ្នាអីសម្រួលចោលអញ្ចឹងវានេះសល់អីគេនេះសល់អិចការ៉េនេះសល់ពីបាទសល់ពីតនឹងពីលើអិចបាទដកនឹង1លើអិចការ៉េបាទចាស់នេះសល់ប៉ុន្មានសល់1លើ1បូកនឹង1លើអិចការ៉េអញ្ចឹងកាលណាយើងបានប៉ុណ្ណឹងហើយយើងត្រូវចំនួនអណ្ណចូលទៅស្មើបានអញ្ចឹងចំនួន2នៅដដែលចូលតម្លៃ x អណ្ណចូលតម្លៃ x គឺស្មើនឹង2ចែកនឹងបុកអណ្ណ1លើបុកអណ្ណលើជាការ៉េបាទចានេះ1បុកនឹង1លើអណ្ណទៅជាការ៉េចាននេះគឺយើងបានថា limit x ខិតតរកលេខលឿនណាស់គឺស្មើនឹង0កាលណាលេខលឿនណាស់គឺស្មើ0លេខលឿនណាស់គឺស្មើនឹង0បាទអញ្ចឹងនេះគឺជារូបមន្តរបស់វាអញ្ចឹងយើងបានថានេះស្មើ0 0 0អញ្ចឹងយើងបាននេះគេ2ដកនឹង0ដកនឹង0លើ1បុកនឹង0អញ្ចឹងវាស្មើហ្នឹងវាស្មើនឹងនេះស្មើនឹង2អញ្ចឹងលីមីតដែលប្រឡងចេញដល់ប្រឡងចេញគ្រូប្រឡងគ្រូបឋមនៅឆ្នាំ2015គឺអត់មានអ្វីពិបាកទេគឺអត់សំខាន់យើងដឹងរៀងរបស់វាកាលណាយើងដឹងរៀងណានណានយើងត្រូវទាញទាំងភ្យកនឹងភ្យបៃរបស់វាដាក់ជាផលគុណវត្តាហើយសម្រួលអត្តានុចាហើយយើងចំនួនអណ្ណចូលក្នុងតម្លៃ x ខ្សែជាថ្មីបន្តមកទៀតយើងបានជាចំនួនដែលខុសពីយើងមិនកំណត់នោះហើយអញ្ចឹងគណៈពេលនេះវីដេអូមួយនេះខ្ញុំតែបងប្អូនអរគុណយល់នៅពេលខ្ញុំបានបង្រៀនហើយបើសិនជាខ្ញុំបាត់និយាយទៅមានការខុសឬទូអីក្នុងកាលណាមួយខ្ញុំមេត្តាជួយស្រាយទៅខ្លួនអញ្ចឹងគណៈនេះគឺ channel Matkebo សូមអរគុណសូមជម្រាបលា